កាលខ្ញុំនៅខ្ញុំយកពួកឆ្នាំទី3ទី4អត់ទាន់ចប់យកមកធ្វើជា cleaner ហើយខ្ញុំប្រាប់ខ្ញុំយកពួកយើងយកមកនេះមិនមែនចង់ឲ្យយើងមកធ្វើជាអ្នកជូតអ្នកសម្អាតទេគឺយកមកបដោះឲ្យខ្លាយជាអ្នកដឹកនាំបាទអញ្ចឹងផែនការស្អីទៅជាផែនការផែនការជាគោលដៅដើម្បីសម្រេចផែនការបានតើធ្វើយ៉ាងដូចម្ដេចហេតុអីបានការងារមិនទៅមុខហេតុអីបានការងារមិនទៅមុខការងារមិនទៅមុខអាស្រ័យបុគ្គលម្នាក់ម្នាក់បុគ្គលិកម្នាក់ម្នាក់អត់ដឹងអ្វីដែលត្រូវធ្វើទួលនីតិទួលនីតិអត់ដឹងទេអញ្ចឹងឲ្យមេច្រើនណាស់ឈឺចាប់ហ៎រាល់ថ្ងៃនឹងពួកហ្នឹងបើមិនប្រាប់វាអត់ធ្វើវាអត់ដឹងអីទេវាអង្គុយលេងទៅអញប្រាប់រហូតអើតើប្រាប់រហូតហើយព្រោះខ្លួនឯងអត់បានបង្រៀនគេអ្វីខ្លះដែលគេត្រូវធ្វើប្រាប់ទៅហើយមក1 2 3 4 5ហ្នឹងមកក៏ខកក៏ងងហ្នឹងមកតន់ហ្នឹងជួបហើយជួបអញ្ចឹងហ៎មែនណាបើមិនប្រាប់អត់ធ្វើមិនបាច់ខឹងគេទេពីថ្ងៃហ្នឹងខឹងខ្លួនឯងយើងជាមេយើងអត់ប្រាប់អ្វីខ្លះដែលគេត្រូវធ្វើទី1កត់ទី2ដឹងអ្វីខ្លះដែលត្រូវធ្វើហើយអត់ដឹងធ្វើដូចម្ដេចបង្រៀនគេបង្រៀនដឹកដឹកដឹកដៃធ្វើដឹកសិនដឹកតាំងពីជូតឡើងខ្ញុំនិយាយជូតអត់មួយទៅនិយាយអាការងារកប៉ិកប៉ុកឲ្យយល់អាការងារធំខ្ញុំឃើញចង់គ្រប់កន្លែងទាំងអស់បើមិនជឿទៅមើលប្រដាប់ជូតទៅឡងក៏ក្រិចឡងក៏ក្រិចអត់ចេះជូតផងនឹងជូតអត់គេឡើងស្អាតជូតឡើងក៏ខ្វក់ខ្ញុំប្រាប់ហើយខ្ញុំធ្វើមេខ្ញុំនៅបង្រៀនតាំងពី cleaner បាទមើលគ្រូប្រាប់បោកឲ្យស្អាតយកមកជូតមុននឹងជូតមុននឹងជ្រលក់សាប៊ូជូតទៀតឲ្យស្អាតទៀតហើយចាំជ្រលក់សាប៊ូប្រឹងពូតវាទៀតហើយបាត់ជូតទៀតតែមើលបើមិនជឿខ្ញុំចង់គ្រប់កន្លែងអស់ហើយអូក៏ខ្វក់ជ្រលក់អាទុកឡងក៏ខ្វក់ឃើញតែជូតអីហើយនឿយអត់ហត់ណាមនុស្សចាញ់ចូលច្រោណោមផ្លែតប្លាក់អស់ហើយអាខ្លួនឯងជុំស្អាតផងចង់សំទោសនិយាយរឿងមែនតែនប្រាប់យើងឲ្យយើងយល់អង្កាលខ្ញុំនៅខ្ញុំយកពួកឆ្នាំទី3ទី4អត់ទាន់ចប់យកមកធ្វើជា cleaner ហើយខ្ញុំប្រាប់ខ្ញុំយកពួកយើងយកមកនេះមិនមែនចង់ឲ្យយើងមកធ្វើជាអ្នកជូតអ្នកសម្អាតទេគឺយកមកបដោះឲ្យខ្លាយជាអ្នកដឹកនាំឲ្យយល់ពីអាការងារកប៉ិចកប៉ុកនឹងមកឲ្យចេះតាំងពីជូតអត់នឹងទៅបានធ្វើអ្នកដឹកនាំខ្លាំងយល់ហើយបើមិនចេះជូតអត់ផងឯងធ្វើអ្នកដឹកនាំអីខ្ញុំយកតាមទ្រឹស្ដីដែលគុណខ្ញុំឯងធ្វើខ្ញុំគេមិនកើតឯងគុំសង្គមធ្វើគ្រូណាច្បាយណានេះសង្គ្រេតខ្ញុំគេអញ្ចឹងខ្ញុំចាំហើយខ្ញុំជក់បរិយធ្មេញខ្ញុំឡើងខ្មៅខ្ញុំដុសធ្មេញយូរពេកសង្គ្រេតជេរទៀតអញឃើញមកព្រឹកឯងដុសធ្មេញរាប់ម៉ោងធ្មេញឯងនៅតែខ្មៅក៏អន់ជាងឆ្កែម្លេះឯងមកឆ្កែតែដុសឯណាវាធ្មេញវាឡើងសអញ្ចឹងឃើញចុះព្រៀបធៀបឯងឆ្កែទេឆ្កែកំពុងដេកទៅលួចបើកមាត់មើលចំសររបស់គេមែនអូអត់ដែលដោះសោះ
អើយរៀនរហូតថ្ងៃណាក៏រៀនរៀនតាំងពីកបិចកបុកអញ្ចឹងមករៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ Hi-Fi Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144